ទោះបីជាខ្ញុំមិនមានចំណូលច្រើនពីការងារក្រៅម៉ោងក្នុងវ័យសិក្សារបស់ខ្ញុំក៏ពិតមែនប៉ុន្តែខ្ញុំនៅតែអាចទទួលបានការប្រាក់យ៉ាងទៀងទាត់ពីគណនីសន្សំឆ្លាតវៃរបស់ធនាគារស្ថាបនាជាពិសេសខ្ញុំនៅតែអាចដកប្រាក់និងដាក់ប្រាក់បានយ៉ាងងាយស្រួលហើយខ្ញុំគិតថាការសន្សំនេះពិតជាស័ក្តិសមសម្រាប់ខ្ញុំ។